បាទយើងបានភ្ជាប់ទូរស័ព្ទទៅប្រអងម្ចាស់ស៊ីសវត្តធម្មកោអឺប្រអងម្ចាស់ទូបង្គំថ្វាយបង្គំជំរាបសួរចាស៊ីសួរអរព្រោះប្រអងដែលបានភ្ជាប់ទូរស័ព្ទជាមួយកម្មវិធីយើងនៅពេលនេះប្រអងទូបង្គំចង់ឲ្យប្រអងមានបន្ទូលបញ្ជាក់ឡើងវិញម្ដងទៀតបានទេការដែលប្រអងចោទថារបបបច្ចុប្បន្ននៃគ្រប់គ្រងដោយលោកហ៊ុនសែនជារបបដេតឆានប្រអងបាទ ខ្ញុំបានសរសេរនឹងនៅក្នុងប្រព័ន្ធ Facebook របស់ខ្ញុំខ្ញុំបានសរសេរថាខ្ញុំស្រឡាញ់គោរពព្រះមហាក្សត្រក៏ប៉ុន្តែខ្ញុំប្រឆាំងជាដាច់ខាតនៃរបបដេតឆានដឹកនាំដោយគណៈបព្វជិជនកម្ពុជាចា៎ក្តាប្រអងប្រអងមើលឃើញចំណុចអ្វីជំនាញឯខ្លះរហូតដល់ប្រៀបធៀបរបបរបស់លោកហ៊ុនសែនទៅរបបដេតឆានទៅហើយប្រអង ខ្ញុំឃើញថាដូចជាក្នុងរយៈពេលប្រហែលឆ្នាំកន្លងមកនេះដែលគណៈបព្វជិជនកាន់អំណាចឃើញតែរញ៉េពជាពលរដ្ឋខ្មែរស្រាប់តែភ្នែកដោយរញ៉េគេដេញចេញពីដីធ្លីរបស់ខ្លួនឯងដែលគេឈប់ផ្ទះចោលគេដឹកផ្ទះចោលអឺទាំងអស់មានខ្មែររងគ្រោះ80000នាក់គ្រាន់តែបញ្ហាដីធ្លីប៉ុណ្ណឹងខ្ញុំមិននិយាយអំពីបញ្ហាដីធ្លីទេណាដូចជារញ៉េការរងគ្រោះរបស់ លោកសុភាពីរបស់លោកជាវិជារបស់លោកកែមលីដែលរហូតមកដល់ថ្ងៃនេះរបបនេះមិនទាន់ផ្ដល់យុទ្ធសាស្ត្រជូនចា៎ក្នុងប្រទេសរបស់ព្រះអង្គរបបបច្ចុប្បន្ននិងរបបប៉ុលពតដែលខុសគ្នាយ៉ាងម៉េចឬស្រដៀងគ្នាព្រះអង្គអូយ៉ាងមិនអាចនឹងទៅគ្នាបានទេពីព្រោះមួយរញ៉េកាត់សម្រាប់ទាំងឆៅមួយទៀតធ្វើរញ៉េនយោបាយត្រជាក់ក៏ប៉ុន្តែរញ៉េលទ្ធផលដែលនោះ ណាស់ផលរញ៉េអស់អឺអស់សាសនាអស់អរិយធម៌អស់វប្បធម៌ខ្មែររលីងចា៎ព្រះអង្គបន្តពីព្រះអង្គមានបន្ទូលភ្លាមភ្លាមមន្ត្រីរដ្ឋាភិបាលក៏បញ្ចេញប្រតិកម្មខ្លាំងៗពីចំពោះការបង្ហាញមតិយោបល់ដោយជាប្រតិរបស់ព្រះអង្គដែរព្រះអង្គយល់យ៉ាងម៉េចដែរចំពោះប្រតិកម្មរបស់មន្ត្រីរដ្ឋាភិបាលដូច្នេះព្រះអង្គ ខ្ញុំមានការសោកស្ដាយខ្ញុំមានការសោកស្ដាយហើយខ្ញុំយល់ឃើញរឿងទីមុខខ្ញុំមួយគឺរបបដឹកនាំដោយគណៈបក្សប្រជាជនកម្ពុជាជារបបមួយដែលជារបបប្រហើនមួយទៀតគឺជារបបរងងរងងបំផុតប្រហើនដោយសារតែអីដោយសារថាខ្លួនតិចតិចធ្វើអីខុសគឺយកទំនៀមព្រះមហាក្សត្រយកមកប្រើប្រាស់ដោយសារតែក្នុងក៏មាន ដំណាងរាជខាងប្រទេសអូស្ត្រាលីមួយហើយរបបនេះរបបដេតឆានថាប្រមាទលើនីរហូតដល់ព្រះមហាក្សត្រអានឹងគឺជាការរញ៉េប្រមាទយ៉ាងធ្ងន់ទៅលើស្ថាប័នព្រះមហាក្សត្រដែលអត់មានពាក់ព័ន្ធនៅក្នុងការដឹកនាំប្រទេសជាតិអានឹងគឺជារញ៉េមូលហេតុនឹងហើយបានខ្ញុំចោទថារបបនេះគឺជារបបប្រហើនដោយសារថាប្រមាទទៅដល់រញ៉េអង្គព្រះមហាក្សត្រនិងទៅលើស្ថាប័នព្រះមហាក្សត្រ ទៅបោះលងងលងងដោយសារតែអីដោយសារតែបើសិនជាខ្លួនឯងអត់ប្រតិកម្មខ្លាំងបែបនេះគឺគ្មានអ្នកយកចិត្តទុកដាក់ទៅលើពាក្យដូចរិទ្ធិឆានទេក្នុង Facebook រាល់ថ្ងៃនេះមានពាក្យធ្ងន់ធ្ងន់ជាលឹងផងគ្មានអ្នកយកចិត្តទុកដាក់គ្មានអ្នកចាប់អារម្មណ៍ខ្ញុំថាដោយសារតែរញ៉េខាងគណៈបព្វជិជនជារញ៉េប្រតិកម្មជាផ្លូវការយ៉ាងធ្ងន់អីយ៉ាងទៅ បានរញ៉េចាប់អារម្មណ៍ទៅអស់ហ្នឹងណាព្រះអង្គព្រះអង្គគណៈសូមកាត់ព្រះអង្គបន្តិចព្រះអង្គមានប្រតិយប្រួយបារម្ភទេព្រោះថាយ៉ាងហោចណាស់មន្ត្រីជាន់ខ្ពស់គណៈបក្សប្រជាជាតិពីររូបទៅហើយដែលមានអភិយកិច្ចត្រូវបានចាប់ខ្លួនចាប់ប្រអងអត់មានអភិយកិច្ចអត់មានអភិយកិច្ចផងហើយរីគុណខ្លាំងខ្លាំងទៀតអាចមានការពុរិបរំថាប្រជុំផ្លូវច្បាប់ឬរងការចាប់ខ្លួនទេព្រះអង្គលោកសំរាមទីប្រជាលោកអនុប្រជានៅកឹមសុខ
ខ្ញុំសុំជម្រាបសុំទោសលោកអ្នកដែលគណៈបច្ចុប្បន្នកម្ពុជាសុំទោសចំពោះជាពលរដ្ឋខ្មែរដែលខ្លួនឯងបានធ្វើបាបដែលខ្លួនឯងបានបញ្ចេញពីដីធ្លីរបស់ខ្លួនឯងបានឈប់ផ្ទះនិងបុកផ្ទះចោលចា ខ្ញុំអរគុណជេអរគុណជួយអាស៊ីសេរីចា